ំរៀងខ្ញុំច្រៀងរៀបរាប់ពីអនុស្សាវរីយ៍មិត្តនៅសាលាតែងតែជួបជុំគ្នាអូអូពេលរីកត់តែពីចូលចិត្តគ្រូអើយឈប់ពងយើងក៏គនក្នុងថ្នាក់រីទួងវេលាបានកន្លងផុតទៅក៏ដោយបើអាចបងក្រោយចង់ឲ្យពេលនោះត្រឡប់វិញមានទាំងសប្បាយសាច់អាកាយទុកទងនិងពេលនិងនឹកមិត្តសំឡាញ់ទាំងអង្គនេះមិត្តវិញជាឡៃខ្ញុំអើយខ្ញុំបែកអ្នកហើយពេលនេះនឹងលោកគ្រូអ្នកគ្រូទាំងប្រុងស្រីសូមគុំបំភ្លេចអនុសាសន៍ដែលពោពេញដោយអត្តន័យដែលជាសង្ខេបនៃមិត្តភាពយើងជុំគ្នាម្ដងទៀត